បន្តលំហាត់ polynomials របស់យើងតទៅទៀតនៅតែបូកដកដដែលដូចថាអញ្ចឹងគឺដើម្បីឲ្យអ្នកអរគ្នាថ្នាក់ណៃហើយណាមួយគឺច្បាស់ហើយបើអត់ច្បាស់ comment សួរក្រោមណាបាទអូខេឥឡូវយើងចាប់ផ្ដើមសម្រាប់ការធ្វើបែបនេះគឺយើងគុណចូលទៅដើម្បីពលៀតបំបត្តិមួយកញ្ចក់ចោលបងគឺដោយសារយើងគុណសញ្ញាវិជ្ជមានចូលទៅអាខាងហ្នឹងវានៅដដែលបងដល់ពេលខាងនេះគុណចូលទៅនេះបូកយើងគុណចូលផ្នែកមកត្នេះវាបានទៅជាដកបាទដក 3x ហើយគុណ2ដល់ពេលយើងគុណអានេះចូលមកកន្លែងនេះផ្លឹបវាទៅជាដកទៀតបាទដក 11a ស្មើគុណ4គុណអានេះចូលមកខាងនេះទៀតវាទៅជាបូកវិញអ្នកនេះបូក7បាទអញ្ចឹងគឺចេញបែបនេះបាទវាហើយដូចខ្ញុំថាអញ្ចឹងបើយើងចង់រៀនគណនាលឿនលឿនរៀនផ្លូវកាត់នៅក្នុងការធ្វើលំហាត់ដោយខ្លួនឯងយើងរួមមើលអាណាដែលមាន degree ដូចគ្នាហើយអធិរដូចគ្នាធ្វើការស៊ីសងបាទអញ្ចឹងអ្វីដែលយើងស៊ីសងបាននោះគឺថានេះដក3ហើយនឹងដក11នោះពួក x degree វា4ដូចគ្នាយើងរៀនកលេសភ្នែកយើងឲ្យលឿនទៅដកដកបូកអញ្ចឹងវាច្បាស់ទៅជាដកមានថាធ្វើប្រមាណវិធីបូករក្សាសញ្ញាអកទុកដដែលអញ្ចឹងវាច្បាស់ជាដក14 a ស្វាយគុណ4ដូចនិយាយម្ដងដែរថាគេអត់ដែរបូកអធិទេបាទរួចហើយយើងស៊ីសងអានេះនឹងអានេះបាទអញ្ចឹងបូកដកដកអញ្ចឹងវាច្បាស់ជារក្សាសញ្ញាបូកតាមលេខដែលធំប៉ុន្តែធ្វើប្រមាណវិធីដកនៅសល់7 a ស្វាយគុណ2បាទព្រោះហើយដោយសារនេះអត់មានអីហ្នឹងវាអត់មានអីទេអញ្ចឹងយើងបូកមកវិញធម្មតាបូក 8a រួចហើយបានបូក 7 បាទអញ្ចឹងគឺវាអត់អាចស៊ីសងគ្នាតទៅទៀតបានទេអ្នកនរគ្នាអញ្ចឹងចម្លើយសម្រាប់លំហាត់ a គឺឃើញប៉ុណ្ណឹងអ្នកនរគ្នាហើយយើងបន្តមកលំហាត់ b វិញតទៅទៀតបាទបាទដោយសារយើងគុណពលិតសញ្ញាទៅគុណសញ្ញាយើងចង់ចង់តែខ្លះនេះគឺបូកហ្នឹងបូកយើងបូកអញ្ចឹងយើងគុណផាច់ផាច់មកទៀតចេញមកវាបានសល់ដដែលបាទដោយសារបូកគុណចូលទៅគឺវារក្សាសញ្ញានៅដដែលបាទបូកបូកបូកអញ្ចឹងវានៅតែដដែលទេបាទដល់ពេលនេះសញ្ញារបស់វាគឺបូកអញ្ចឹងបូកគុណត្នេះបូកវាចេញមកគឺបូកទៀតបាទអញ្ចឹងបូកបែបនេះគុណមកត្នេះទៀតទៅវាបូកទៀតបាទអញ្ចឹងបូកបែបនេះទៀតបាទអញ្ចឹងវាហេតុបូកគុណទៀតមកវាទៅជាបូកដដែលបាទគឺបូក 7y ស្មើគុណ4ដែរបាទដូចថាអញ្ចឹងបើសិនអ្នកគ្នារៀនគឺត្រូវរៀនធ្វើឲ្យលឿនណាក្រោយពីយើងចេះថាយើងចេះធ្វើច្បាស់ហើយគឺរៀនអាប់ដេតខ្លួនយើងថាធ្វើលំហាត់ឲ្យលឿនពីព្រោះពេលប្រឡងពេលវេលាខ្លីណាស់ជួនកាលយើងច្បាស់តែយើងយឺតគឺយើងច្បាស់ជាប្រឡងជាប់ទេបាទអញ្ចឹងឲ្យយើងមើល degree 5សិនបាទនេះបាទបូកចូលគ្នាមកគឺយើងបាន18ព្រោះអីអានេះសញ្ញាបូកអានេះសញ្ញាបូកអញ្ចឹងវាច្បាស់ជាបាន18 y ស្មើគុណ5រីហើយយើងមើលអាស្វាយគុណ4និងស្វាយគុណ4នេះបាទអានេះនៅនេះបាទអានេះសញ្ញាដកមានតែដក1បូក7ដក1បូក7អញ្ចឹងបាទដក1បូក7អញ្ចឹងវានៅសល់បូក6ព្រោះអីដកបូកដកមានន័យថាធ្វើប្រមាណវិធីដករក្សាសញ្ញាតាមលេខដែលធំអញ្ចឹងបូក6ឲ្យវាយស្វាយគុណ4បាទរួចហើយអានេះមកនេះបូកបូក6ដក12អញ្ចឹងវាបូកនឹង12វាយស្វាយគុណ3បាទចឹងចម្លើយគឺឃើញប៉ុណ្ណឹងអ្នកនរគ្នាបាទនេះចម្លើយរបស់យើងគឺឃើញប៉ុណ្ណឹងបាទនេះគឺសម្រាប់រៀនអាប់ដេតខ្លួនយើងធ្វើកាត់ឲ្យកាន់តែលឿនអ្នកនរគ្នាប៉ុន្តែសូមបញ្ជាក់ម្ដងហើយម្ដងទៀតថាពេលប្រឡងមែនតើកុំធ្វើអញ្ចឹងណាធ្វើដូចគំរូមុនដែលខ្ញុំតែងតែបង្រៀនឲ្យអ្នកនរគ្នាមើលណាបាទបាទឥឡូវយើងចាប់ផ្ដើមអ្នកនរគ្នាខ្ញុំមើលមកលំហាត់ C នេះវិញម្ដងបាទយើងគុណសញ្ញាពលិតបាទគុណពលិតដើម្បីបំបត្តិវងក្រចកបាទចង់ចាំគឺអាហ្នឹងគឺជារូលពិសេសសម្រាប់ពហុធាបាទអញ្ចឹងយើងត្រូវគុណសញ្ញាពលិតមកវាបាត់មកកញ្ចក់មកអញ្ចឹងកុំខ្ជិលអីក្នុងការសរសេរវាឡើងមកវិញអ្នកនរគ្នាបើបូកដកដក 2x ស្មើគុណ3បូកឲ្យ 9x រួចហើយបានដកឲ្យ 8x ស្មើគុណ2បាទអញ្ចឹងដូចថាអញ្ចឹងបើអ្នកនរគ្នាចង់រៀនឲ្យលឿនគឺរៀនស៊ីសងគេថាអានេះនិងអានេះគេរៀនស៊ីសងគ្នាអញ្ចឹងណាបាទពេលដែលគ្រូសេចាប់ចម្លើយយើងមើលឃើញដែរបាទអញ្ចឹងនៅសល់7ហើយ7x ស្មើគុណ3រួចហើយអានេះស៊ីសងមកនេះមកវានៅសល់ដក3ហើយដក3 x ការ៉េរួចហើយអានេះនៅនេះវាឡើង20ហើយ11បូកហ្នឹងវាបូក20បាទអញ្ចឹងបូក 20x បាទអញ្ចឹងកាលណាឃើញប៉ុណ្ណឹងគឺអានេះដឹកគ្រែ3នេះដឹកគ្រែ2នេះដឹកគ្រែ1អញ្ចឹងវាអាចបូកជាមួយគ្នាកើតទេអញ្ចឹងចម្លើយគឺច្បាស់ជាឃើញតែប៉ុណ្ណឹងឯងអ្នកគ្នាបាទ